นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมพุทธัสสะជាការបឋមខ្ញុំអង្គចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះជុំ៣នៃបត្រៃរដ្ឋដែលជារតនៈដ៏ឧត្តមប្រសើរពុទ្ធនិងលោកសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចារិកាគ្រូសវណ្ណចន្ទោគង់សវណ្ណនមស្ការចំពោះគ្រូសោស្ដាំគ្រូសោឆ្វេងព្រះធារានធារៈគ្រប់ព្រះអង្គគង់នៅក្នុងវត្តនៃក្រុងតវ៉ាទាំងមូលបាទសេចក្តីគោរពកោតក្រែងនិងសូមបានបងខ្ញុំញាតិទាំងអស់គ្នាបងដែលបានមកសិក្សានៅព្រះធម៌នៅក្នុងថ្ងៃអាទិត្យនេះហើយក៏មេរៀនព្រះធម៌ដែលយើងបានសិក្សានឹងក៏ចេះតែប្រព្រឹត្តទៅជាលំដាប់ហើយមេរៀនអនាបាណសតិនេះក៏យើងបានសិក្សាច្រើនហើយជាបែបព្រះបរិយ័តហើយរីកិច្ចបដិបត្តិហ្នឹងយើងទុកបន្តទៅទៀតព្រោះយើងមិនបដិបត្តិលឿនដូចជាការរៀនសូត្រទេហើយទោះបីយើងរៀនអនាបាចប់ហ្នឹងក៏ការបដិបត្តិរបស់យើងវាមិនមែនចប់អីទៅតាមយើងរៀនទេយើងរៀនហ្នឹងគឺវាគេហៅថាទៅតាមលំដាប់នៃព្រះបរិយត្តិធម៌ហ្នឹងហើយវាឯបដិបត្តិធម៌គឺវាទៅតាមលំដាប់នៃការបដិបត្តិទៅតាមលំដាប់នៃការប្រព្រឹត្តប្រសិនបើយើងអត់បានសិក្សារៀនសូត្រយើងបដិបត្តិបានតែអត់ចេះអំពីវិធីច្បាស់លាស់ដោយដែលលោកបានសម្ដែងមកទេហើយបើយើងរៀនមេរៀនព្រះអានាបានសតិនឹងរហូតដល់ចប់តែយើងអត់បានបង្អត់ចិត្តបដិបត្តិក្នុងអានាបានសតិនឹងក៏វាប្រច្រាស់គ្នាចឹងដែរចេះដឹងរបៀបរបបនៃការធ្វើចឹងទៅដូចជាយើងគุยមើលផែនទីទៅប្រទេសថៃគุยមើលផែនទីទៅប្រទេសឥណ្ឌាប្រទេសចិនប្រទេសបារាំងអីចឹងប៉ុន្តែយើងអត់បានទៅទេហ្នឹងក៏ដូចគ្នាចឹងប៉ុន្តែពេលមួយទៀតយើងបានទៅតែយើងអត់បានមើលផែនទីហ្នឹងយើងទៅដល់កន្លែងដែរដូចតែគ្នាចឹងល្អមួយណាល្អចឹងគេគឺចេះទាំងពីរចេះទាំងពីរណោស្គាល់ផែនទីផងហើយទៅដល់កន្លែងផងឧទាហរណ៍យើងអត់ស្គាល់ផែនទីទេយើងទៅដល់កន្លែងហ្នឹងមានអ្នកដតីគេសួរថាយើងទៅដល់ណាហើយយើងក៏ដឹងទៅដល់ណាគ្រាន់ឃើញខ្ញុំឃើញអាកពូលកពូលពោះឃើញស្អីស្អីនឹងជាថាហ្នឹងទៅតែយើងមិនដឹងថាទីកន្លែងណាទៅក៏វាអត់ល្អដែរអញ្ចឹងគឺការចេះ
្រះបរិយ័តនឹងមួយបូកជាមួយនឹងកិច្ចបដិបត្តិវឹកហាត់របស់យើងមួយចំណែកទៀតនឹងវាជាការល្អប្រពៃផងដែរហ្នឹងហើយយើងមេរៀនរបស់យើងកាន់តែជ្រេមែនតើហើយមកដល់ការសិក្សាដំណើរនៃអនុពន្ធនីជាដើមនៅក្នុងអនុពន្ធនីក៏បានសិក្សាច្រើនមកដល់កន្លែងផុសសនានេះគឺជាកន្លែងដែលយើងត្រូវធ្វើសេចក្តីឧបមាប្រៀបដូចជាអ្នកយោតោងប្រៀបដូចជាអ្នកយាមហើយនឹងដូចជាអ្នកអីមែនទៀតអ្នកអាដាប់ឈើហើយប្រហែលអាទិត្យមកហ្នឹងយើងរៀនកន្លែងអាដាប់ឈើហ្នឹងដោយសារវាអាដាប់ឈើអត់តន់ដាច់ដាប់ឈើហ្នឹងវាធំអញ្ចឹងទៅអាមិនតន់ដាច់ទេតោះយើងបើកទំព័រ120ទាំងអស់គ្នាដើម្បីសិក្សាមេរៀនរឿងបន្តទៅទៀតនៅពីថ្ងៃមុនហ្នឹងគឺយើងសិក្សាអំពីការប្រៀបធៀបហើយនិយាយអំពីរឿងគុណវិសេសយើងពីរឿងអីហ្នឹងគឺបានសិក្សាហើយយើងបានស្ដាប់ពីអតីតទៅហើយកន្លែងចំណុចប្រៀបតើរណាហើយលោកចៃចិត្តធម៌3ហ្នឹងធម៌3ហ្នឹងមិនមែនជាអារម្មណ៍របស់ចិត្តតែម្ដងទេប្រយោគគេវចរក៏មិនមិនដឹងដែរហើយប្រឹងប្រែងបានដល់ទីបំផុតទៅក៏បានសម្រេចនៅព្រះអនាបាននឹងហើយហើយមកដល់កន្លែងនេះនឹងគឺយើងចាប់ផ្ដើមសិក្សាបកិណកៈយើងពីរឿងកាយនិងចិត្តរបស់ប្រយោគគេវចរនឹងដល់នៅសភាពស្ងប់ស្ងាត់មិនមានភាពអន្តរសាជាដើមនៅក្នុងចំណុចនៃណាផុសនាចំណុចក្នុងហ្នឹងយើងមានចែកជា4មែនណាយើងចែកជាកណនីហើយទី2ចែកដោយអនុពន្ធនីចំណុចទី3នេះចែកដោយផុសនាយើងដឹងរបៀបនៃការសិក្សាផុសនាសិក្សាមកដែរគាត់ពាក្យផុសនាហ្នឹងណាផុសនាប្រែតមែនពលត្រូវហើយតថាត្រូវផុសនាគឺពលត្រូវណាចុះសិក្សាបែបពលត្រូវចុះសិក្សាមិនមានបដាសតិលោកថាសិក្សាអនុពន្ធនីក៏ដូចជាការសិក្សានៅផុសនាចឹងឯងព្រោះហេតុអីក្នុងគណៈដែលយើងតាមកំណត់ខ្យល់ហ្នឹងធម្មជាតិនៃការប៉ះវាមានធម្មជាតិនៃការប៉ះតែហៅថាការសិក្សាផុសនាហ្នឹងគឺតាមសង្កេតមើលទីប៉ះនៃខ្យល់ហ្នឹងហើយគេហៅថាការសិក្សាដោយផុសនាផុសនាវិធីអញ្ចឹងបានន័យថាធម៌ពីរយើងសិក្សាក្នុងគណៈតែមួយគឺអនុពន្ធនីត្រូវបូកគ្នាជាមួយនឹងថាផុសនា
ចឹងផុសនាវិធីដូចជាយើងបានប្រៀបមកហើយរឿងអ្នកយាមទ្វារនិងអារណាការដែលទាញខ្យល់ចូលទាញខ្យល់ចេញនោះជាឈ្មោះនៃអនុពន្ធនីការដែលដាក់សតិទៅត្រង់ទីដែលរណាប៉ះនៅឈើហ្នឹងគឺផុសនាពាក្យថាផុសនាហ្នឹងគឺសំដៅយកសភាពប៉ះតែម្យ៉ាងណាដែលហៅថាវិធីផុសនាអញ្ចឹងអនុពន្ធនីពាក្យថាជាប់តាមគឺដូចជាបលិសតាមដានចៅយ៉ាងម៉េចនេះនំគឺតាមដានកុំឲ្យផុតពីខ្សែភ្នែកឲ្យថត់នៅក្នុងខ្សែភ្នែករហូតរីឯផុសនានេះគឺត្រង់កន្លែងដែលបលិសហ្នឹងគឺតាមមើលសកម្មភាពហើយបើឃើញចៅនោះធ្វើសកម្មភាពអីត្រូវដឹងសកម្មភាពហ្នឹងទាំងអស់អញ្ចឹងបានន័យថាតាមដានចៅហើយនឹងសង្កេតមើលទង្វើចៅហ្នឹងគឺតែមួយទេគ្រាន់ថាកិច្ចពេលហ្នឹងវាត្រូវតែធ្វើពីរអញ្ចឹងយើងពាក្យថាអនុពន្ធនីគឺតុបចិត្តឲ្យនឹងក្នុងការដឹងខ្យល់តុបចិត្តឲ្យនឹងកុំឲ្យចិត្តទៅរកអារម្មណ៍ដទៃហើយក្នុងគណៈដែលតុបចិត្តនឹងនឹងដែលហៅថាអនុពន្ធនីនឹងត្រូវដឹងខ្យល់ដែលប៉ះចេញហើយនឹងខ្យល់ដែលប៉ះចូលត្រង់ចំណុចនឹងយើងហៅវាថាហើយតែអត់ចាំប្រហែលចំណុចណាតែបរិញ្ញាបត្រ3ចំណុចតើតិចផ្លេចចុះនៅក្នុងសមថអាណាបាយើងសិក្សាបាន14ទេសិក្សាបានគណនានឹង1អនុពន្ធនា2ផុសនានឹង3ហើយថាបណានឹង4ថាបណានឹងនឹងមាននៅខាងមុខកម្មដ្ឋាននឹងដែលនឹងធ្វើឲ្យយើងផ្លាយចិត្តដោយដឹងថាអ្នកដែលអាចចម្រើនបានឈានមិនមែនអាស្រ័យខ្យល់នឹងហើមចេញចូលនឹងរហូតទេយើងអាស្រ័យដបងដបងដូចខ្ញុំដូចបរិញ្ញាក្មេងដើរបរិញ្ញាក្មេងដើរសប្ងៃគេយកអាកង់វិលវិលមែនទេប៉ុន្តែកាលពីអាត្មានៅតូចហ្នឹងអាយុ7 8ឆ្នាំប្អូនពៅកើតមកហ្នឹងឲ្យគាត់រៀនដើរធ្វើកំពង់អស័យហើយដោតឈើទៅធ្វើប្រកាន់ដៃຕົកទៅឲ្យគាត់ដើរវិលអញ្ចឹងទៅអញ្ចឹងបានន័យសួរថាយើងធ្វើហ្នឹងធ្វើដើម្បីឲ្យចេះដើរឬក៏ពេលចេះដើរយើងនៅតែកាន់ដំណឹងទៀតហ្នឹងហើយនិយាយអញ្ចឹងសួរស្ដាប់ដែរខ្យល់ហ្នឹងដែលយើងដឹងខ្យល់ទាំងចូលហ្នឹងសម្រាប់តែយើងអត់ទាន់បានសេចក្តីស្ងប់តែដល់ពេលយើងអត់ទាន់បានសេចក្តីស្ងប់ត្រូវតោងខ្យល់ដង្ហើមទាំងចូលហ្នឹងសិនដើម្បីឲ្យអាចឈរបានដល់ពេលយើងឈរបានហ្នឹងមានប្រយោជន៍អីទៀតដកប្រវែងចោលគឺបានន័យថាលែងខ្វល់ជាមួយខ្យល់ដង្ហើមទាំងចូលពេលហ្នឹងឈប់អាណាបាណាលែងមានអាណាបាណាពេលហ្នឹងត្រូវកាន់យកនិមិត្តហើយចាំមើលទៅមុខជឹងដឹងតោះស្ដាប់ការអានណាហើយមើលរបស់នាងគ្នាប170
ត្រូវហ៎ក៏ហេតុត្រឹមតែព្រះយោគីនោះមិនធ្វើទុកក្នុងចិត្តដោយអំណាចនៃខ្យល់អាសាសៈបាសាសៈប៉ុណ្ណោះបណ្ឌិតក៏បីជ្រាបថាជាប្រយោជន៍ក្នុងសេចក្តីឧបមារណានេះក៏និមិត្តកើតឡើងនឹងថាបណាពោលគឺអបណាដែលប្រដាប់ដោយអង្គឈានរសេះរមែងសម្រាប់ដោយការមិនយូរនឹងឯងដល់ព្រះយោគីពួកខ្លះដែលធ្វើទុកក្នុងចិត្តនៅកម្មដ្ឋាននេះតែសម្រាប់ព្រះយោគីពួកខ្លះនីការសេចក្តីក្រវល់ក្រវាយផ្លូវកាយស្ងប់រងាប់ហើយដោយអំណាចនៃការរំលត់នៅខ្យល់អសាសៈបាសាសៈដ៏ក្រោតក្រៀតតាមលំដាប់ចាប់ដើមអំពីកាលជាទីធ្វើទុកក្នុងចិត្តដោយអំណាចនៃការរាប់កាយក្តីចិត្តក្តីជាធម្មជាតិស្រាលសរីរៈប្រៀបបីដូចជាដល់នៅអាការៈអន្តែតឡើងអៃដោអាកាសកាលព្រះយោគីមានកាយក្រវល់ក្រវាយអង្គុយលើក្រែក្តីក្តីក្រែនឹងតាំងរមែងត្រុតចុះលើក្រិតក្រៀបស្គំរាលចាប់ផ្ដើមរួញតែថាកាលព្រះយោគីមិនមានកាយក្រវល់ក្រវាយអង្គុយលើក្រែក្តីលើតាំងក្តីក្រែនឹងតាំងរមែងមិនត្រមចុះមិនលើក្រិតក្រៀតក្រិតក្រៀតទេគ្រឿងកំរាលមិនចាប់ផ្ដើមរួញទេក្រែនឹងតាំងប្រៀបដូចជាពូកត្រូវគេញាត់ហើយដោយបុយកោព្រោះហេតុអ្វីព្រោះកាយដែលមិនក្រវល់ក្រវាយរមែងជាធម្មជាតិស្រាលព្រោះហេតុណាព្រោះហេតុនោះកាលបើសេចក្តីក្រវល់ក្រវាយនៃកាយស្ងប់រងាប់ហើយដោយអំណាចនៃកិរិយារំលត់នៅខ្យល់អសសៈបសាសៈដែលក្រោតក្រៀតតាមលំដាប់ចាប់ដើមអំពីកាលជាទីធ្វើទុកក្នុងចិត្តដោយអំណាចនៃការរាប់កាយក្តីចិត្តក្តីជាធម្មជាតិស្រាលស្រីរៈជាធម្មជាតិប្រៀបដូចជាដល់នៅអាការៈអន្តែតឡើងអៃដោអាកាសក៏យ៉ាងនោះដែរការខ្យល់អសាសៈបាសាសៈដល់ក្រោតក្រៀតរលត់ហើយចិត្តរបស់ព្រះយោគីនោះមាននិមិត្តគឺខ្យល់អសាសៈបាសាសៈដល់ល្អិតជាអារម្មណ៍រមែងប្រព្រឹត្តទៅសូមបីនិមិត្តនោះរលត់ហើយចិត្តដតៃទៀតជាធម្មជាតិមាននិមិត្តគឺខ្យល់អសាសៈបាសាសៈដល់ល្អិតក្រៃលែងជាងនោះជាអារម្មណ៍រមែងប្រព្រឹត្តទៅនឹងឯងសួរថាដោយប្រការដូចម្តេចឆ្លើយថាបណ្ឌិតក៏បីជ្រាបថាប្រៀបដូចបរោះគោះរកាំងសម្រិតដោយបន្ទះលោហៈដ៏ធំសំឡេងដ៏ខ្លាំងក៏បីកើតឡើងដោយការវាយតែម្ដងប៉ុណ្ណោះចិត្តរបស់បរោះនោះជាចិត្តមានសំឡេងក្រោតក្រៀតជាអារម្មណ៍ប្រព្រឹត្តទៅកាលសំឡេងដែលក្រោតក្រៀតនោះរលត់ហើយគ្រានោះក្រោយមក
់ចិត្តរបស់បុរសនោះក៏មាននិមិត្តនៃសម្លេងដ៏ល្អិតជាអារម្មណ៍សំបីកាលនិមិត្តនោះរលត់ហើយចិត្តដតីដតីទៀតជាធម្មជាតិមាននិមិត្តនៃសម្លេងដ៏ល្អិតក្រៃលែងជាងនោះជាអារម្មណ៍រមែងប្រព្រឹត្តទៅយ៉ាងដូច្នោះឯងមែនពិតសំបីព្រះសរីបុត្រក៏បានទូលពាក្យនេះក្នុងបដិសម្ពទាមថាប្រៀបដូចជានាការកាំងត្រូវគេវាយហើយដូច្នេះជាតាមសេចក្តីពុស្តាក៏បីជ្រាបនៅក្នុងចុចចុចចោះណាបដិសម្ពទាមស្គាល់ហើយខ្ញុំស្គាល់បដិសម្ពទាមដឹងណីណាបដិសម្ពទាមគឺបត្រៃបីដកលេខ69លេខ70ហ6970ហ្នឹងនិយាយពីបដិសម្ពទាមអាណាបាទពិស្ដាបងនៅក្នុងចំណុចនេះมันមានជាការលំបាកអីត្រូវពយល់ច្រើនទៅទេនៅក្នុងចំណុចដែលលោកនិយាយថាក៏ហេតុត្រឹមតែប្រយោគីនោះមិនធ្វើទុកក្នុងចិត្តដោយអំណាចនៃខ្យល់អសាសៈបសាសៈប៉ុណ្ណោះក៏បីជ្រាបថាជាប្រយោជន៍ក្នុងសេចក្តីឧបមាដោយរណាមានន័យថាពាក្យថាមិនធ្វើទុកក្នុងចិត្តនៃខ្យល់អសាសៈបសាសៈប៉ុណ្ណោះនេះគឺសំដៅយកខ្យល់អសាសៈដែលចេញហើយនឹងខ្យល់អសាសៈដែលចូលគឺអត់ឲ្យធ្វើទុកក្នុងចិត្តទេណាអញ្ចឹងគឺយើងធ្វើទុកក្នុងចិត្តតែទីប៉ះនៃខ្យល់ដែលចេញហើយនឹងចូលប៉ុណ្ណោះហ្នឹងគឺលោកសិក្ដីលោកប្រៀបដោយរណាហ្នឹងគឺចំណុចហ្នឹងសំខាន់ត្រង់កន្លែងថាសំដៅយកតែទីប៉ះនៃខ្យល់ប៉ុណ្ណោះឯងដែលជាទីត្រូវកំណត់ដឹងទីត្រូវធ្វើឲ្យដឹងសម្រាប់ពយោគេវចរហើយបន្តមកទៀតហ្នឹងលោកបានប្រាប់ថាក៏និមិត្តកើតឡើងនឹងថាបណាពោលគឺបណាដែលប្រដាប់ដោយអង្គឈានសេះរមែងសម្រាប់តើប្រការមិនយូរនឹងឯងអញ្ចឹងយើងរៀនហួសមកដល់កន្លែងចំណុចនេះកន្លែងយើងសិក្សាដោយអនុពន្ធនីហ្នឹងយើងសិក្សាបើសិនជាយើងបកកើតសំណួរយើងសួរថាតើយើងត្រូវសិក្សានៅខ្យល់អាសាសៈបសាសៈដរាបដល់ប៉ុណ្ណាទើបយើងឈប់ចម្លើយឆ្លើយថាយើងសិក្សាខ្យល់អាសាសៈបសាសៈរហូតដល់លែងដឹងថាមានខ្យល់ចេញលែងដឹងថាមានខ្យល់ចូលសិក្សាដល់ដំណាក់កាលនឹងដល់ខ្យល់កើតរលត់កើតរលត់កើតរលត់ទៅវាល្អិតល្អិតទៅយើងក៏អត់ដឹងថាមានខ្យល់ណាមួយចេញខ្យល់ណាមួយចូលទេនិយាយទៅគឺថាសិក្សាខ្យល់ដង្ហើមចេញចូលរហូតទាល់និមិត្តកើតឡើងទីបំផុតរបស់ខ្យល់ដង្ហើមចេញចូលគឺត្រង់ពេលដែលនិមិត្តរបស់កម្មដ្ឋាននឹងកើតឡើងបានលោកប្រាប់ថាក៏និមិត្តកើតឡើងថាបណាគឺអបណាពាក្យថាបណានេះជាចំណុចទី4ណាគណនីអនុពន្ធនី
ុសសណ្ឋានថាបណាឥឡូវយើងសិក្សាមកដល់កន្លែងថាបណាហ្នឹងអញ្ចឹងគឺនៅពេលណាដែលនិមិត្តនឹងកើតឡើងថាបណានឹងកើតឡើងគឺអបណាសំដៅលើការបានសម្រេចហើយការបានសម្រេចហ្នឹងវានឹងត្រូវប្រកបដោយអង្គមានវិតកៈវិចារៈបិតិសុខៈឯកកតាជាដើមវានឹងកើតឡើងទៅតាមក្រោយអញ្ចឹងនៅពេលហ្នឹងណាព្រះយោគាវចរដែលបានកំណត់នៅខ្យល់អសសៈបសាសៈរហូតដល់ស្ងប់រងាប់លែងមានការកើតឡើងហើយមិនបាច់ថាអង្គុយធម្មតាទេយើងចង់និយាយពីអង្គុយកម្មដ្ឋានធម្មតាពេលដែលយើងអង្គុយកម្មដ្ឋានអញ្ចឹងកាយរបស់យើងអត់ស្ងប់យកទៅមុខយកទៅក្រោយឈឺជើងរើជើងឈឺដៃរើដៃកំរាលដែលយើងអង្គុយហ្នឹងវាកញុកកញីណាដែលសារអីដែលសារកាយរបស់យើងនៅអត់ស្ងៀមហើយដល់ពេលលោកអ្នកបានសម្រេចនៅថាបណានេះដូចញាតិញោមយករូបបដិមាអញ្ចឹងណាដាក់កំរាលមួយដាក់រូបបដិមាទៅវាថ្កល់អញ្ចឹងណា1ម៉ោង2ម៉ោង3ម៉ោង4ម៉ោងមួយយប់មួយថ្ងៃនៅនឹងថ្កល់អត់មានកម្រើកអីទេដល់ពេលអត់មានការកម្រើកអញ្ចឹងហ្នឹងហើយវាអត់មានសភាពក្រែត្រូវលឺសូកម្រាលត្រូវជ្រួញកម្រាលត្រូវអីវាអត់មានទេតោះភាកច្រើនស្រុកឥណ្ឌាបើសិននិយាយពីក្រែហ្នឹងដូចជាគេមានធ្វើក្រែប្រភេទញាត់ពូកគេដេឧទាហរណ៍ថាដេក្រែអញ្ចឹងទៅហើយគេដាក់ពូកហ្នឹងនៅនឹងក្រែហ្នឹងតែហ្មងគាត់ហៅតន័យថាវាអត់មែនជាក្តារអញ្ចឹងតែបានណាអាសាច់វាហ្នឹងគឺជាពូកតែម្ដងពូកញាត់ហើយសំឡីហ្នឹងអាហ្នឹងមានប្រភេទហ្នឹងដែលព្រះអង្គហាមពីដើមមកហ្នឹងអាហ្នឹងបានលោកលើកមកឧទាហរណ៍រឿងក្រែញាត់ដោយកដោយអីជាដើមហ្នឹងណាគឺដោយសារតែកាយរបស់លោកហ្នឹងគឺនឹងថ្កល់ហើយលោកបានប្រាប់ថាកាយរបស់យើងនឹងអណ្ដែតគឺយើងពេលហ្នឹងគឺអត់មានដឹងថាអង្គុយនៅលើកម្រាលអីទេហើយនៅពេលដែលអណ្ដែតហ្នឹងវាមានអណ្ដែតពីរការអណ្ដែតទៅឲ្យដល់អាកាសហ្នឹងមានការអណ្ដែតពីរការអណ្ដែតមួយគឺជាការអណ្ដែតដែលនៅមានភាពរីងាយធ្លាប់ហ្នឹងដឹងថាខ្លួនអណ្ដែតស្រាលប៉ុន្តែនៅដឹងថាខ្លួនអណ្ដែតយល់ឡាពេលហ្នឹងបានន័យថាអណ្ដែតតែដឹងថាខ្លួនអណ្ដែតហើយដឹងថាចិត្តរបស់ខ្លួនហ្នឹងអត់តន់ដឹងទេអាហ្នឹងអណ្ដែតវគ្គទី1ដល់ពេលជួបអញ្ចឹងទៅស្រួលនិយាយទៅចុះអាអណ្ដែតដល់ដឹងតែខ្លួនអណ្ដែតហ្នឹងណាអាហ្នឹងវាស្ងប់អស់ទៅចិត្តហ្នឹងវាអត់មានអីទៅគិតអារម្មណ៍ផ្សេងឧទោខ្យល់ទៅមានតែខ្យល់ហ្នឹងជាអារម្មណ៍នឹងថ្កល់ដូចជាចិត្តដែលនៅក្នុងចក្រយន្តវារើរួចអញ្ចឹងណាវាជាប់ជាមួយខ្យល់ហ្នឹងទៅពេលហ្នឹងអត់មានមកមានអារម្មណ៍អីទៅដឹងតែខ្លួនអណ្ដែតទេ
បាទនៅតែដឹងនៅកវល់បន្តិចទៅធ្លាក់មកវិញហើយអាសាដឹងទៅខ្លួនដែរគឺរីមីតែដល់ពេលអណ្ដែតមួយទៀតនេះគឺកាយវាអណ្ដែតវាស្រាលធ្វើឲ្យចិត្តនោះអត់រីមីតាំងនៅក្នុងអារម្មណ៍តែមួយជាឯកកតាតែម្ដងហើយដែលដឹងតែខ្លួនដែរនេះគឺនៅពេលដែលចេញចាក់ប្រកម្មដ្ឋានរបស់វិញមកដូចជាចុះមកពីលើអាកាសនៅពេលចេញចាក់ប្រកម្មដ្ឋានហ្នឹងថាទឹកដឹងមុននឹងភាពអណ្ដែតស្រាលនឹងកើតឡើងនឹងនៅពេលដែលភាពអណ្ដែតស្រាលនឹងធ្លាក់ចុះស្ងប់មែនតែនអណ្ដែតខ្ពស់មែនតែនអ្នកខ្លះដូចថាទៅបាន 3-400 ម៉ែត្រលើអាកាសហ្នឹងអាពេលវាត្រូវអស់កំសួលនៃសេចក្តីស្ងប់ហ្នឹងគឺចុះមកវឺចឹងមកត្រាំតែម្ដងក្រោមតោះឡាចុះអស់ទៅបណ្ដឹងថាយើងដូចកំពុងអង្គុយលើកំរាលឯដល់ឡាពេលវាទៅណែតលើអាកាសមានបានដឹងថាកំរាលមានដឹងថាអីព្រះហើយទៅបាត់ហើយហ្នឹងហ្នឹងឯងអញ្ចឹងកន្លែងហ្នឹងមានតែប៉ុណ្្នឹងឯណាហើយលោកព្រៀបដោយអំណាចរកៀងអាហ្នឹងក៏ធ្លាប់បានពយល់ពីដើមហើយវាធម្មតាតែប៉ុណ្ណឹងឧទាហរណ៍ដូចស្មាននិយាយពាក្យឧទាហរណ៍មួយម៉ាត់ហ្នឹងវាខ្ទោរហូតដល់អស់ហើយណាពពុះហៀចឹងខ្ទោរគ្រាន់តែនិយាយមួយម៉ាត់មកសំឡេងវាអត់តាន់អស់នៅងុំហ្នឹងអញ្ចឹងអាសំឡេងងុំហ្នឹងប្រសិនបើស្មាននិយាយឲ្យឈប់ចិត្តល្អនឹងកាន់យកសម្លេងខ្ទរនឹងមកជាអារម្មណ៍យ៉ាងណាអាណាបាណសតិដូចគ្នាដែរយើងពីដើមមកប្រឹងប្រែងដកដង្ហើមចេញដកដង្ហើមចូលទាំងក្តៅទាំងត្រជាក់អាខ្យល់ហ្នឹងម្យ៉ាងអាពិបាកឈឺជាកេះឈឺខ្នងឈឺទសៃស្ពឹកជើងស្ពឹកដៃចង់ស្ងាត់ហៀទឹកភ្នែកហៀទឹកមាត់ទៅមកសពមកគ្រប់បោកខ្លាំងជាងគេហ្នឹងអាចិតវាចេះចង់ទៅផ្ទះហ្នឹងចិត្តចង់ទៅផ្ទះអាចិតចង់ក្រោកពិបាកຕົកវាណាស់ហ្នឹងហើយគ្រប់អញ្ចឹងបានគេមានចែកប្រតិបត្តិនៅក្នុងអាណាបាណសតិហ្នឹងមាន4ប្រការកាន់ហ្នឹងកត់នៅប្រតិបត្តិបដិបត្តិ4បដិបតិ4ការបដិបត្តិ4យ៉ាងណាដាក់លេខ1ទៅទុក្ខាតសុអង្គចង្ខសាអាទុក្ខាបដិបតិតន្ធាតនោចង្ខសាអាតន្ធាភិញ្ញាភោដសិញោជាញោដាស្រាភិញញាតន្ធាភិញញាទុក្ខាបដិបតិដកភ្លាតន្ធាភិញញាសញ្ញាស្មើបដិបត្តិជាទុកស្គាល់ពាក្យបដិបត្តិបដិបត្តិបដល់ស្អិបដិបជើងបនតជើងតស្អិបដិបត្តិបដិបត្តិនេះសំដៅយកការបដិបត្តិហ្នឹងហើយការបដិបត្តិលំបាកត្រាស់ដឹងយឺតយូរ
ត្រាស់ដឹងយឺតយូរបរិបត្តិលំបាកត្រាស់ដឹងយឺតយូរដល់លេខ2ទុក្ខាបដិបទាសេរីដើមទុក្ខាបដិបទាខេបាខដាក់ស្រអេបចំបដាក់ស្រអាខេបាហិញញាខដាក់ស្រអេខេខេនឹងបខេបជើងបដាក់ស្រអាបាខេបាភិញភិញញាភិញញាស្អីដូចគ្នាទាំងអស់ណាបដិបត្តិលំបាកត្រាស់ដឹងរហ័សបដិបត្តិលំបាកត្រាស់ដឹងឆាប់ត្រាស់ដឹងរហ័សឆាប់រហ័សតណាតែមួយបដិបត្តិលំបាកត្រាស់ដឹងរហ័សតទៅទៀតហើយនៅណាលេខ3សុខាអត់មកសុខាសុខាមិនសុខទេសុសរសអូខសអាសុខាបដិបតិសុខាបដិបតិតន្ធាភិញ្ញាដកឃ្លាតន្ធាភិញ្ញាតន្ធាភិញ្ញាតាហើយនៅញាស្មាបដិបត្តិស្រួលសុកស្រួលហើយបដិបត្តិស្រួលត្រាស់ដឹងយឺតបដិបត្តិស្រួលត្រាស់ដឹងយឺតយូរបដិបត្តិស្រួលត្រាស់ដឹងយឺតយូរតាខាងក្រោមបដិបត្តិស្រួលត្រាស់ដឹងយឺតយូរនៅទី4សុខាបដិបទាតតសេហានឹងទៅស្ដៀងស្ដៀងគ្នាសុខាបដិបទាខេបាភិញ្ញាខេបាភិញ្ញាខេបសុខាបដិបទាខេបាភិញ្ញាខេបាខេបាដែរហ្នឹងសុខាបដិបទាខេបាភិញ្ញាខេបាភិញ្ញាខេបាភិញ្ញាតើបដិបត្តិស្រួលត្រាស់ដឹងលឿនត្រាស់ដឹងរហ័សបដិបត្តិស្រួលសុខាបដិបទាតែសេខុសមែនបដិបត្តិស្រួលត្រាស់ដឹងរហ័សប
ុខខាបដិបទាខបាភិញ្ញាត្រាស់ដឹងអូសំទោសបដិបត្តិស្រួលត្រាស់ដឹងរហ័សត្រាស់ដឹងរហ័សអើយរហ័សរហ័សមិនទៅជាលំបាកទៅវិញចង់តែលំបាកអត់រកសំណុកឃើញសោះអញ្ចឹងតែអញ្ចឹងចាំមើលស្ដាប់អានសាដើមណាតាំងពីលេខ1មកបដិបទា4ទុក្ខាបដិបទាតន្ធាភិញ្ញាបដិបត្តិលំបាកត្រាស់ដឹងយឺតយូរ2ទុក្ខាបដិបទាខេបាភិញ្ញាបដិបត្តិលំបាកត្រាស់ដឹងរហ័ស3សុខាបដិបទាតន្ធាភិញ្ញាបដិបត្តិស្រួលត្រាស់ដឹងយឺតយូរ4សុខាបដិបទាខេបាភិញ្ញាបដិបត្តិស្រួលត្រាស់ដឹងរហ័សត្រូវណាឆ្លាប់រៀនទេថោះហ្នឹងអញ្ចឹងរៀនថ្មីទៀតទេចា៎បើសិនបានរៀនអភិធម្មផ្លាច់ផ្លាយទៀតហ្នឹងទៀតធម៌សត្វដំណើជួបនឹងរៀនអណាបាបឥឡូវយើងសិក្សាថាអ្វីទៅជាទី1ដែលយើងហៅថាទុក្ខាបដិបទាពាក្យថាទុក្ខាបដិបទាគឺសំដៅយកការបដិបត្តិជាទុក្ខការបដិបត្តិជាទុក្ខហ្នឹងគឺសំដៅយកសេចក្តីលំបាករបស់អ្នកចម្រើននៅអាណាបាណសតិចាប់ផ្ដើមពីដំបូងចាប់ផ្ដើមពីដំបូងរហូតទៅរហូតដល់ឧបចារឈានវាមានដំណាក់កាលរបស់វាតាំងពីយើងផ្ដើមដំបូងរហូតដល់ឧបចារៈចាប់អំពីឧបចារៈរហូតដល់អបនាចាប់ពីយើងចម្រើនដំបូងរហូតដល់ឧបចារៈហ្នឹងគេហៅថាបដិបទាការបដិបត្តិហើយចាប់អំពីឧបចារៈហ្នឹងរហូតដល់ការបានសម្រេចនៅឈានអាហ្នឹងគេហៅថាអភិញ្ញាណាយើងប្រើពាក្យភិញ្ញាភិញ្ញាណាដូចពាក្យថាតន្ធាភិញ្ញាគឺដោយសារតន្តន្ធៈហ្នឹងគឺប្រែថាយឺតហ្នឹងហើយហើយអភិញ្ញាហ្នឹងគឺប្រែតែត្រាស់ដឹងអញ្ចឹងតើអ្នកដែលសិក្សាចាប់អំពីដើមមករហូតដល់ការបានសម្រេចឧបចារៈហ្នឹងត្រូវຕົករសារអីខ្លះត្រូវលំបាករសារអីខ្លះលោកប្រាប់ថាព្រះយោគិវចរណាជាអ្នកលំបាកក្នុងការរងាប់នៅខ្យល់ដង្ហើមចញ្ចូលនិងផងជាអ្នក
លំបាកក្របសង្កត់នៅរាគៈនឹងផងជាអ្នកលំបាកក្របសង្កត់នៅទោសៈនឹងផងជាអ្នកលំបាកក្របសង្កត់នៅមោហៈនឹងផងបើយើងនិយាយទៅធម៌ដែលធ្វើអត់ឲ្យយើងបានសម្រេចឈានវាមាន5យើងនិយាយធំធំណាខ្ញុំចាំណាទី1កាមឆន្ទៈណានឹងកត់ហើយអស់ហើយទី1កាមឆន្ទៈសេចក្តីរីករាយក្នុងអារម្មណ៍ផ្សេងផ្សេងមានអារម្មណ៍នៅចិត្តដើមលបុងលាក់ហ្នឹងហើយហ្នឹងកាមឆន្ទៈណាហើយព្យាបាទៈការគំនុំគំគួនខឹងអន់ចិត្តជាមួយអ្នកដទៃហើយថៃអ្នកមិត្តភក្តិមួយដេកមួយដេកខ្លាំងពេកណាមួយដេកខ្លាំងពេកក៏វារារាំងដែរហើយរីមាយនឹងមួយទៀតបូកជាមួយនឹងចុចចិត្តគិតអតីតគេហៅថាចុចចិត្តដើរគោះខ្មោចគោះឲ្យយមហិតហើយស្រែកស្អុយអ្នកដែលមានកុកកច្ចៈហ្នឹងគេហៅអ្នកទៅគោះខ្មោចមកយកទៅគោះខ្មោចមហិតរឿងអតីតដោយសារយើងក្តៅកាហាយយើងក្តៅកាហាយតែរឿងដែលយើងធ្វើខុសរឿងដែលយើងធ្វើខុសហ្នឹងយើងចាប់ដើមនឹកដល់រឿងអតីតព្រោះហ្នឹងវាជាប្រកដីណាធម៌ណាដែលបានរលត់ហើយទៅជាអតីតតែធម៌នោះជាធម៌ដែលយើងមិនគួរប្រព្រឹត្តអាហ្នឹងគេហៅថារឿងគួរក្តៅកាហាយហើយតែយើងគិតដល់គឺឈឺចាប់រហូតសមាធិត្រូវឯងដោយព្រះអង្គលីមៀលអញ្ចឹងណាព្រះអង្គលីមៀលលោកសម្លាប់មនុស្សនឹងច្រើនណាមិនមែន1000នាក់ទេទៀតហើយមិន999ទេ999អាហ្នឹងគ្រាន់តែកាត់មេដៃកាត់ម្រាមដៃជាគ្រឿងចំណាំប៉ុន្តែមុនហ្នឹងផ្លិចរាប់រាប់ផ្លិចរាប់រាប់ផ្លិចហើយលោកក្តៅកាហាយរឿងលោកសម្លាប់មនុស្សជាច្រើនហ្នឹងលោកមានបដិបត្តិធរឯកាភាសាលោកចូលចិត្តរស់នៅក្នុងអតីតតែពេលរស់នៅក្នុងអតីតអញ្ចឹងធ្វើឲ្យលោកបានត្រាស់ដឹងធម៌ទេអាហ្នឹងក៏ធ្វើឲ្យយើងមានការក្តៅកាហាយដែរចិត្តរបស់យើងអត់ស្ងប់ទេហើយនឹងមួយទៀតសេចក្តីសង្ស័យស្អីក្នុងប្រតិបត្តិយើងកំពុងរៀនអានាបានសតិហ្នឹងរៀនទៅមិនដឹងបានអីទេមិនដឹងត្រូវអត់ទេមិនដឹងយើងអាចបានសម្រេចឈានអត់ទេមិនដឹងពិតអត់ទេអញ្ចឹងណាចេះសង្ស័យសង្ស័យសង្ស័យមិនដាច់ស្រេចសង្ស័យមិនដាច់ស្រេចអញ្ចឹងនឹងរារាំងដែរស្របសេចក្តីមកប្រសិនបើបុគ្គលណាមាននិវរណៈទាំង5នេះមានកម្លាំងខ្លាំងហើយប្រយោគាវចរហ្នឹងគឺថាទប់ស្កាត់ឃុំក្រងចិត្តក្នុងអារម្មណ៍នោះបានដើរលំបាកពេលវាស្រឡាញ់របស់អីមួយក៏ទប់វាអត់ឈ្នះពេលវាខឹងអីមួយក៏ទប់អត់ឈ្នះស្រួលស្រួលអង្គុយអង្គុយញោមណាភ្លេចបាត់ទូរស័ព្ទរើងមកបើកភ្នែកមកក្តៅកាហាយនិយាយហ្នឹងឯងនេះស្មាធ្លាប់លើកឧបមារឿងអាចារ្យដើរចក្រមហ៎ដល់ចក្រមទៅចៅចាសួលតាទៅអីដល់ទៅដល់មកងៃទេខន្តីបានចក្រមទៅទៀតទៅសួរលើកទី2ទៀតដល់តាទៅអីគេ
អីទេត្រូវបានទៀតទៅមកទៅមកដល់ពេលសួរលើកទី3ហ្មងយីអានេះវ៉ៃអញកំពុងចង្ក្រមណាសួរសួរវ៉ៃចឹងបានអានឹងរឿងនៅពេលដែលយើងចាប់ផ្ដើមគុំគួនយើងចាប់ផ្ដើមខាងក្រោតទុកចិត្តមិនបានងុយដេកខ្លាំងពេកសត្វតែរឿងគេហៅថាទុក្ខាបរិបទាសរុបឲ្យស្រួលស្ដាប់ប្រៀបដូចជាបរោះម្នាក់ដែលធ្វើដំណើរតាមផ្លូវទៅជួបសត្វសាហាវច្រើនសត្វខ្លាសត្វធំធំសត្វក្អែបសត្វខ្ទួយសត្វអីចឹងទៅសត្វខ្មោចសត្វអីចឹងយើងធ្វើដំណើរឆ្លងទៅជួបសត្វកាចសាហាវនឹងច្រើនហើយយើងក៏ចេះតែព្យាយាមដើរឆ្លងទៅដល់ពេលដើរឆ្លងទៅឆ្លងបានសម្រេចឆ្លងបានសម្រេចប៉ុន្តែសួរថាសំណុកឯងគេក៏ដើរហ្នឹងពិបាកណាស់ពិបាកមែនទែនត្រាំទៅដល់ហ្នឹងដូចអ្នកដែលហែលជីកកាត់ទឹកដែលសម្បូរទៅដោយឆ្លាមកោហើយអ្នកនឹងអាចឆ្លងកាត់បានវាអស្ចារ្យណាស់ដូចព្រះមហាជនកណា7យប់7ថ្ងៃខ្ញុំគិតខ្លួនឯងតិចមករួចអត់ទៅមិនបាច់មកយប់មួយថ្ងៃអាមិនបាច់7យប់7ថ្ងៃសុំតែមកយប់មួយថ្ងៃបានណាគិតបន្តិចមើលក្នុងសមុទ្រមានអីខ្ញុំគិតមើលយើងជិះកណូតមួយសាលមួយថ្ងៃទៅត្រើយនេះហ្នឹងអាហ្នឹងមិនសមុទ្រទេណាហើយរលកប៉ុណ្ណាហើយពងហែលហែលមកលុបចូលមកភ្លក់នេះធ្វើម៉េចលក់ទឹកងាប់ហើយសមុទ្រអាសូរទៅរលកវាតូចតូចរលកវាធំធំមិនឆ្លាមមកកនោះវាស៊ីទេទឹកសមុទ្រស៊ីស្លាប់ហ្នឹងប៉ុន្តែសួរថាហេតុអីបានមិនស្លាប់ដោយសារព្រះបរមពុទ្ធិស័ព្ទមានបារមីលោកខ្លាំងហើយក៏មិនដឹងថាមានស្អីតោងអត់ទេចេះតែមានរស់ការរស់រៀនមានជីវិតចឹងដែរបនរបស់សត្វលោកហ្នឹងចឹងណាអ្នកដែលអត់បនហ្នឹងបាច់តាគេចាក់ម៉ូតូបុកឡានកិនហ្នឹងគ្រាន់តែខ្យល់គោស្លាប់បាត់ហើយតែអ្នកមានបនងាយទេត្រូវ2 3គ្រាប់ហ្នឹងគេមិនអោយត្រូវកន្លែងងាប់ទៀតនឹងឲ្យនៅតន់តើហ្នឹងទៅអញ្ចឹងស្ដាប់បានទេណោះអ្នកណាដែលមានកិលេសក្រាស់អ្នកមានកិលេសច្រើនហើយក្របសង្កត់កិលេសនោះបានដោយលំបាកទើបបានសម្រេចដល់ឧបចារៈឈានអាដល់កន្លែងឧបចារៈនេះស្ងប់ហ្នឹងខ្ញុំហ่าស្ងប់អាស្ងប់តែកន្លែងស្ងប់ត្រង់ដែលថាអណ្ដែតលែងដឹងខ្លួនថាអណ្ដែតហើយសំឡេងខាងក្រៅក៏លែងឮខ្លួនឯងកំពុងធ្វើអីក៏អត់ដឹងអង្គុយក៏អត់ដឹងឈរក៏អត់ដឹងអត់ដឹងទាំងអស់អត់ដឹងរឿងអីទាំងអស់ពេលហ្នឹងអាហ្នឹងបានគេហៅថាដល់នៅសេចក្តីស្ងប់ដល់ឯងញាតិញោមចាំមើលព្យាយាមទៅមើលមានវត្តបដិបត្តិឲ្យទៀងដោយញោមសនិតតែជិះឡានតាមគាត់មិនដឹងយើងមានពេលវេលាតិចក្តីច្រើនក្តីទៅ
មិនយូរប៉ុន្មានទេយើងនឹងបានដល់ថ្ងៃណាមួយចិត្តរបស់យើងវាស្ងប់ខ្យល់អាសាសៈបាសៈសៈរលត់ទៅចាប់ផ្ដើមដំដែតបើប្រយោគគេវាចោលខ្លះអត់ធ្លាប់ជួបភ័យស្ទុះក៏មានដែរមកដល់កន្លែងស្ងប់ហ្នឹងក៏ស្ងប់ពេកទៅស្រាប់តែសំឡេងខាងក្រៅដូចបាត់ស្ងាត់សូន្យឈឹងងើងអញ្ចឹងទៅវាអត់មានអីសោះអត់ដឹងថាខ្លួនឯងធ្វើអីអ្នកខ្លះភ័យក៏មានដែរខំខំសឹងស្លាប់ត្រាំដល់កន្លែងហ្នឹងនាំគ្នាស្ទុះងើបចេញបាត់ហ្នឹងហើយរកសួរគេសួរឯងតែហ្នឹងអត់ត្រូវទេអញ្ចឹងប្រសិនបើយើងធ្វើដំណើរតាំងពីនឹងរហូតដល់ឧបចារៈហ្នឹងវាលំបាកគេហៅទុក្ខាប្រតិតិហើយពេលបានសម្រេចឧបចារៈចាំមើលក្រោយទៀតអាត្មានឹងពន្យល់ពីឧបចារៈអបណានៃធម្មិកដល់ពេលបានសម្រេចឧបចារៈហើយយើងប្រឹងប្រែងក្នុងការរក្សានិមិត្តនឹងរួយរួយសម្លឹងនិមិត្តនឹងរួយរួយរហូតដល់ការបានអបណាហ្នឹងពេលវេលាវាយូរពាក្យថាយូរបានន័យថាយើងចំណាយពេលនៅជាមួយឧបចារៈហ្នឹងអស់រាប់ខែអស់រាប់ខែកាន់ខែកាន់ថ្ងៃទម្រាប់តែបានសម្រេចនៅឧបចារអបណាឈានអញ្ចឹងនៅពេលហ្នឹងគេហៅថាទុក្ខាបរិបទាទន្ធាបញ្ញាប្របាកប្របាកអាចធ្វើដំណើរទៅហើយទៅដល់កន្លែងហើយប្របាកនឹងយកទៀតអាហ្នឹងដូចថាកន្លែងហ្នឹងកែវមណីអញ្ចឹងណាមានកែវមណីអញ្ចឹងទម្រាំតែធ្វើទៅដល់ធ្វើដំណើរដល់កន្លែងហ្នឹងវាប្របាកទៅដល់កន្លែងកែវមណីហ្នឹងហើយវាមានបលាវាមានអីច្រើនអញ្ចឹងទៅបុគ្គលហ្នឹងក៏ទៅត្រៃត្រួសវាតម្រាំតែបានហ្នឹងវាលំបាកទៀតវាយឺតយូរតម្រាំតែបានកែវមណីហ្នឹងអាហ្នឹងគេហៅអ្នកបដិបត្តិលំបាកត្រាស់ដឹងយូរអាហ្នឹងទៀងមើលខ្លួនឯងណាតែពេលសមាធិនៅម្ដងហ្នឹងវាសនុកវាសុខវាស្រួលយ៉ាងម៉េចបងហើយអ្នកទី2ទុក្ខាបរិបទាខេបាភញាទុកនឹងអដាលទេណាដូចគ្នាប៉ុន្តែម្នាក់ទៀតនៅពេលដែលបានដល់ឧបចារៈហើយធ្វើខ្លួនឲ្យបានសម្រេចដល់នៅអបនាឈានហ្នឹងគឺលឿនរហ័សបំផុតគ្រាន់តែបានសម្រេចឧបចារៈថ្ងៃហ្នឹងអបនាវឹកហ្មងអបនាឈានអបនាហ្នឹងគឺឈ្មោះនៃឈានហើយអ្នកដែលដល់នៅអបនាហ្នឹងគឺចិត្តទៅមានតែព្រំឯងមានតែព្រំមលោកឯងអត់មែនកាមលោកឯងបើអ្នកបានសម្រេចឧបចារៈចិត្តទៅគឺទៅកាមក្នុងកាមលោកពោះជាងគេគឺទៅនៅជាមួយទេវបុត្រមីចឹងចង់អត់ហ៎ទៅនៅមួយទេវបុត្រមីហេតុអីបើមិនចង់មែនទេយើងគិតខុសហើយដីទីហ្នឹងទំហំដូចជា10000យោជទំហំចង់ផាន់ផាន់ផែនដីយើងហ្នឹងហើយសួរថាមានតើនៅក្បែរគ្នាណាឥឡូវឧទាហរណ៍ថាលើលោកយើងសបោចោលសបោអីអត់គាត់តែគេនៅផ្សេងយើងនៅផ្សេងហ្នឹងគាត់ថាយ៉ាងម៉េចប្រងចង់ទៅធ្វើកូនចៅទៅបត់មីអីហ្នឹងហើយមានណាផែនដីគេធំណាស់ទៀតហើយ
យើងនៅកន្លែងផ្សេងគេនៅកន្លែងផ្សេងតែតងអីគ្នាមិនមែននៅផ្ទះមកកញ្ចប់ទេណាសំបីឋានតាវតាំងហ្នឹងក៏ដោយឋានតាវតាំងហ្នឹងមិនមែនសាកូនចៅប្អូនទេគេរស់នៅឯករាជ្យរបស់គេគ្រាន់តែថាមានស្ដេចមួយចឹងទៅគ្រាន់តែថាវាឆ្ងាយឆ្ងាយគ្នាផ្ទះនៅណាណីទៅណេះផ្សេងទៅណោះផ្សេងទៅហ្នឹងហើយដូចជាថាប្រទេសមួយវាទំហំធំរាប់ម៉ឺនយោចឹងទៅក្នុងហ្នឹងវាមានប្រធានាធិបតីតែមួយចឹងណាហ្នឹងហើយប៉ុន្តែយើងនៅឯករាជ្យរៀងរៀងខ្លួនផ្សេងចឹងទៅហ្នឹងហើយហ្នឹងគឺខបាភិញាបានន័យថាយើងបានសម្រេចអបនាលឿនអូចោះទៅក្រោមយល់យល់នៅប៉ុណ្្នឹងយល់ហ៎ណាតតតទៀតជាប់ពាក្យតងសុខខាបដិបទាតន្ធាភិញាសុខខាក៏បច្ច្រាស់បច្ច្រាស់ថាអ្នកណាដែលអាចគ្របសង្កត់នៅកាមឆន្ទៈជាបតៈថៃនមធៈឧតចៈកុកចៈវិជ័យកឆាបានដោយងាយធ្វើមិនឲ្យកើតឡើងធ្វើមិនឲ្យមានបែបភាពឬក៏ថាឲ្យតែពេលបុគ្គលនឹងចាប់ផ្ដើមចូលដល់ការបដិបត្តិចិត្តតែស្ងប់ទៅតាមលំដាប់ដូចជាសមុទ្រដែលប្រះចាក់ខ្យល់ដោយជាសមុទ្រដែលប្រះចាក់ខ្យល់នោះវាស្ងប់ទៅណាស្ងប់ឈឹងយើងទៅគួយមើលសមុទ្រថ្ងៃណាដែលវាអត់មានខ្យល់យើងមើលទៅសមុទ្រឃើញរលកតិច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 យើងថាអូស្ងប់ដល់ហើយតែពេលណាដែលមានខ្យល់មកសមុទ្រវារលកខ្លាំងសមុទ្រដែលរលកខ្លាំងប្រៀបដូចជាទុក្ខាបរិបទាសមុទ្រដែលអត់រលកប្រៀបដូចជាទៅម្ល៉េះអត់ទេណាម្ល៉េះអត់រលកគ្រាន់ថាវាតិចតិចអញ្ចឹងគេហៅថាសុខាបដិបទាបដិបត្តិសួរមានអ្នកខ្លះខ្ញុំចម្រើនអាត្មាលើកអ្នកខ្លះចម្រើនអនាបាចម្រើនតាមថ្ងៃបានដល់ខ្យល់ទី3ចាប់ផ្ដើមគួចហ្មងបានន័យថាចាប់ផ្ដើមឆ្លងអាក្រុមខ្យល់ទី3ហ្នឹងពពទៅឆ្លងបានឆាប់រហ័សតាមថ្ងៃហ៎អាហ្នឹងមួយអ្នកខ្លះទៀតអត់មកថ្ងៃផងមកភ្នែនបបបបបបឆ្លងតកលខ្យល់ទី3បាត់អ្នកខ្លះអត់ណាមកផ្នែកហ្នឹងវាទៀតអ្នកខ្លះត្រឹម2ថ្ងៃឯងក៏មិនយូរទេណា2 3ថ្ងៃឯងប៉ុណ្ណឹងមិនជាបញ្ហាទេដូចអាត្មាកាលហ្នឹងមកទឹក7ថ្ងៃកំណត់មើលខ្លួនឯងខ្ទង់7ថ្ងៃថ្ងៃទី7ហ្នឹងមកថ្ងៃទី7ហ្នឹងឆ្លងតាំងពីព្រឹកល្ងាចយប់យប់ពាក់កណ្ដាលត្រៀតបានឆ្លងរួចប៉ុន្តែអ្នកខ្លះសួរគាត់ទៅគាត់ថាចម្រើន5 6ឆ្នាំអត់តន់ឃើញស្អីឆ្លងអីផងហ្នឹងអញ្ចឹងទៀតទៅហើយអ្នកខ្លះមកជីវិតវាមិនមែនចេះថាទៅរួចទេអញ្ចឹងបានថាអាហ្នឹងគេហៅថាសុខាប្រេតតាហៅថាទុក្ខាប្រេតតាអញ្ចឹងអ្នកសុខាប្រេតតាគឺលឿនរហ័សណាស់ហើយស្រួលអត់លំបាកទេដល់ពេលបានសម្រេចឧបចារៈហើយអាមិញយឺតយូរហើយសុខាបដិបទាតន្ធាភិញ្ញាអាហ្នឹងឯតើភិញ្ញាហ្នឹងប៉ុន្តែវាសុខប៉ុន្តែពិបាកត្រាស់ដឹងតិចវាស្រួលពីដើមកលេសអត់គ្រប់សង្កត់ទេប៉ុន្តែវាយឺតយូរអត់រំដល់បានសម្រេចឈាននោះវាយូរ
ហើយដល់ពេលអ្នកខបាភញ្ញាខាងក្រោមនេះបដិបត្តិក៏សុខឧទាហរណ៍ថាញាតិញោមព្រះសរិបុត្រត្រាស់ដឹងដោយគាថារបស់អង្គណាព្រះសរិបុត្រព្រះអាសច្ចិព្រះអាសច្ចិលោកពោលតកលាគាថាណាយេធម្មាហេតុបពវាទេសង្ឃហេតុងតថាកតោរប៉ុណ្ណឹងបានណាអ្នកគេហៅថាអ្នកត្រាស់ដឹងរហ័សហើយសក់ទៀតមកផ្លែតណាបើនិយាយ2នាទីកន្លះនាទីកន្លះនាទីត្រាស់ដឹងបាត់បឹកហើយបើព្រះអង្គចម្រើនអាណាបាវិញណាអាណាបាមិនបាច់នឹកខ្យល់ទាំងខាងទីចូលយូរពេកគាត់នឹកមកអបដែរឈានហ្នឹងហ្នឹងគេថាមានឧបនិស្ស័យខ្លាំងខ្ញុំសំបនិស្ស័យពេលលើទៅត្រាំដល់ហ្នឹងខ្លាំងហើយហ្នឹងហើយជាតិហ្នឹងមិនខ្លាំងក៏អនាគតជាតិខ្លាំងដែរយើងកំតន់ចង់ខ្លាំងឥឡូវនឹងបដិស័យយើងប៉ុណ្ណាអញ្ចឹងសរុបសេចក្តីមកទី1អ្នកបដិបត្តិជាតុកត្រាស់ដឹងយូរទី2អ្នកបដិបត្តិជាតុកត្រាស់ដឹងឆាប់ទី3អ្នកបដិបត្តិស្រួលត្រាស់ដឹងយូរយូរទី4អ្នកបដិបត្តិស្រណុកត្រាស់ដឹងឆាប់មួយណាល្អជាងគេខ្ញុំអូដឹងទៀតចង់បានអត់ចាស់ដឹងអ្នកទី4ហ្នឹងបានមកពីណាដែរច្រើនជាតិទៅណាគេលោកបានថាប្រសិនបើបុគ្គលណាចម្រើនធ្លាប់ចម្រើនអាណាបានសតិច្រើនជាតិមកឲ្យកម្មដ្ឋានដតីគាត់ដាក់មិនសូវត្រូវទេចាប់ផ្ដើមគេបរៀនអាណាបាគ្រាន់តែគួយវឹបវឹបវឹបស្ងប់ស្ងប់ស្ងប់តាមលំដាប់ឈានបណ្ដាលហើយបើអតីតជាតិទៅវាមានឧបនិស្ស័យតជាតិចឹងឧទាហរណ៍ថាជាតិនឹងយើងពេញចិត្តក្នុងមេត្តាកម្មដ្ឋានជាតិនេះក៏ចម្រើនជាតិក្រោយក៏ចម្រើនចម្រើនចម្រើនយើងមិនដឹងប្រមាណជាតិទៅមកដល់អាជាតិមួយនឹងដែលវាចាស់ទុំទៅក្រណគេប្រហាប់អាណាបាមកអស់តែណានោះប្រហាប់មេត្តាបងចម្រើនវឹបបានសម្រាប់ឈានភ្លាមអាហ្នឹងគេហៅថាឧបនិស្ស័យញាតិញោមត្រូវយល់ពាក្យថាការបណ្ដោះនៅឧបនិស្ស័យចឹងភាពបណ្ដោះឧបនិស្ស័យហ្នឹងគឺចាប់ពីថ្ងៃហ្នឹងទៅដូចជាយើងបណ្ដោះពូជអញ្ចឹងហើយបើយើងចង់អនាគតបានពូជមាត់កឆែបមាត់ចិហៀងហ្នឹងអាហ្នឹងជេរគេច្រើនទៅឧបនិស្ស័យហ្នឹងក៏ដោះទៅអញ្ចឹងហ្មងអាហ្នឹងយើងមិនចង់សំទេប៉ុន្តែប្រសិនបើយើងអត់សំសំធម៌ល្អទេមាត់ហ្នឹងវាអញ្ចឹងហើយគេចិត្តនិយាយដើមគេអញ្ចឹងប៉ុណ្្នឹងឯណាម៉ងម៉ានឯអូនៅតិចនាទីទៀតហ្នឹងជិតដល់ហើយប៉ុសម្រាប់10នាទីប៉ុណ្ណាអញ្ចឹងថ្ងៃនេះយើងសិក្សាបានប៉ុណ្ណឹងវាសារបោកជាមួយបតិបតិយផងហើយអាទិត្យក្រោយចូលលក្ខណៈដែលផ្សេងចាក់កម្មដ្ឋានតីប្រហើយនឹងវិធីឧបាយនាំខ្យល់មកញញមមើលខ្លះផងប្រ